សួស្តីប្រិមត្តទាំងឡាយជាទីស្រឡាញ់រាប់អានថ្ងៃនេះខ្ញុំបកូនាអាត្មានឹងសូមបង្ហើយខ្សែចាក់គូរបស់ប្រិមត្តទាំងអស់មកជួបជាមួយនឹងវត្តអារាមព្រះពុទ្ធសាសនាខ្មែររបស់យើងមួយវត្តទៀតដែលស្ថិតនៅក្នុងទឹកដីនៃស្រុកកំពង់ស្ពានខេត្តព្រះរំផាំងដែលដីកម្ពុជាក្រោមរបស់ផងយើងនោះគឺវត្តសមោធិរាមកំបាំងបាត់ ដែលជាវត្តមួយបានកសាងឡើងនៅក្នុងពុទ្ធសករាជ2282ត្រូវនឹងគ្រិស្តសករាជ1680អញ្ចឹងបើយើងគិតអាយុកាលអំពីការកសាងវត្តមកដល់សម័យបច្ចុប្បន្នរបស់យើងគឺនៅក្នុងចុងឆ្នាំ2021ដើមឆ្នាំ2021នេះ គឺវត្តមានអាយុកាល340ឆ្នាំប្លាយហើយអញ្ចឹងយើងសម្លឹងឃើញទៅអ្វីៗទាំងឡាយដែលនៅចំពោះមុខយើងនេះគឺជាទិដ្ឋភាពមួយដែលបានបង្កបង្កើតហើយនឹងរចនាកសាងឡើងនៅក្នុងរាជនៃព្រះចៅអធិការព្រះគ្រូនាមថិចសមន្តដែលព្រះអង្គបានទទួលបន្ទុក ការកសាងរອບរងវត្តសមោធិរាមកំបាំងបាត់របស់ផងយើងនេះឲ្យមានការរីកចម្រើនស្ទើរគ្រប់វិស័យចាប់តាំងអំពីវិស័យការកសាងវត្តចាប់តាំងអំពីវិស័យនៃការសិក្សាអប់រំបណ្ដុះបណ្ដាលធនធានមនុស្សចាប់តាំងអំពីការគៀងគរពុទ្ធបរិស័ទចំណុះជើងវត្តបណ្ដុះនៅប្រាសាទតសធាក្នុងការកសាងពុទ្ធសាសនាឲ្យមានការរីកចម្រើន តាមពីដូនតារបស់យើងបានបន្សល់ទុកមកនេះតាមការឲ្យដឹងរបស់ព្រះចក្រគុណព្រះគ្រូព្រះចៅអធិការព្រះអង្គបានមានធារាធិការថាចំណុះជើងវត្តសមោធិរាមកំបាំងបាត់របស់ផងយើងនេះគឺជុំវិញសិតតែជាចន្ទទៀតយួនខ្មែរយើងគឺនៅឆ្ងាយឆ្ងាយខ្លះក៏បាននៅជិតវត្តប៉ុន្តែមានតិចតួចណាស់អញ្ចឹងយើងឃើញថា ការកសាងក៏ដូចជាការរណោរបស់ព្រះសង្ឃមានភាពលំបាកក៏ដូចជាស្នុកបានន័យថាធម្មតាខ្មែរជាអ្នកគោរពព្រះពុទ្ធសាសនាជាអ្នកឧបត្ថម្ភដោយផ្ទាល់ជាអ្នកមើលថែជាអ្នករៀនសូត្ររវាងគ្នានឹងគ្នារបស់ព្រះសង្ឃនិងពុទ្ធបរិស័ទអញ្ចឹងកាលណាបើចំណុះជើងវត្ត ជុំវិញដែលផាត់ដោយចន្ទជាតិយួនដូចនេះអញ្ចឹងការរណោរបស់ព្រះសង្ឃគឺមានភាពលំបាកបន្តិចដោយសារចន្ទជាតិយួនគឺមិនសូវឬក៏មានមនុស្សសញ្ជាតិណារវើរវាយជាមួយនឹងពុទ្ធសាសនាខ្មែរច្រើនទេបាត់ទៅវិញខ្មែរយើងពីដូនតាមកគឺមានវត្តអារាមជាដង្ហើមប្រុស ជាទីកន្លែងសម្រាប់គោរពប្រតិបត្តិជាទីកន្លែងរក្សានៅមរតកដូនតាព្រលឹងជាតិវប្បធម៌របស់ខ្មែរហើយចំណែកចិត្តជាតិដទៃៗដែលមកអាស្រ័យនៅជុំវិញនៅក្នុងដែនដីកម្ពុជាក្រមនិយាយរួមនៅក្នុងភូមិកំបាំងបាត់ឃុំកំពង់ពូស្រុកកំពង់ស្ពាននៅរបស់ផងយើងនេះគឺជាចិនជាតិមួយដែលមករស់នៅអាស្រ័យក្រោយខ្មែរយើងទេ ចិនតោការគ្រប់ប្រតិបត្តិរបស់ខ្មែរគេក៏មិនបានធ្វើរវាយហើយក៏មិនសូវដឹងឮប្រមាណដែរហើយសូមរំលឹកផងដែរញាតិខ្ញុំពុទ្ធបរិស័ទភូមិកំបាំងបាត់ឃុំកំពង់ពូស្រុកកំពង់ស្ពានខេត្តព្រះរំផាំងដែនដីកម្ពុជាក្រមរបស់ផងយើងនេះគឺជាទីកន្លែងដែលចាប់បដិសន្ធិជាទីកន្លែងប្រសូតចេញនៅក្រមរស្មីប្រទីបខេត្តត្រាវិញប្រាតតារបស់ផងយើងផងដែរ ពីព្រោះថានៅក្នុងសម័យសង្គ្រាមគឺតាមការឲ្យដឹងរបស់ចាស់ចាស់ថាក្រមរស្មីប្រទីបខេត្តត្រាវិញប្រាតតារបស់ផងយើងបច្ចុប្បន្នគឺមានកំណត់កើតឡើងនៅក្នុងភូមិកំបាំងបាត់ឃុំកំពង់ពូស្រុកកំពង់ស្ពានរបស់ផងយើងនេះឯងយើងញាតិញោមពុទ្ធបរិស័ទទាំងអស់តាមដានជាមួយខ្ញុំបកូនាអាត្មាតាមកសែវីដេអូដែលខ្ញុំបានថត ផ្ដិតជារូបភាពនេះជាទិដ្ឋភាពជាសក្ខីកម្មមួយសម្រាប់ញាតិញោមពុទ្ធបរិស័ទទាំងអស់យើងមើលយើងតាមដាននៅទិដ្ឋភាពខ្លះៗនៃការកសាងវត្ត
ពុទ្ធបរិស័ទបានឧបត្ថម្ភគាំទ្រសថាបនាទាំងអំពីវត្តដែលមានភាពខ្វះខាតរហូតមកដល់ពេលនេះគឺមានការសំរម្យឬចិញ្ចាចិញ្ចែងទៅជាទីកន្លែងអារាមមួយគួរជាទីរីករាយរបស់ពុទ្ធបរិស័ទតាំងប្រសងជាតិថ្ងៃ ញាតិញោមពុទ្ធបរិស័ទទាំងអស់គឺយើងមើលឃើញនៅប្រតាំងឈើមួយប្រតាំងដែលមានរចនាបថជាភ្ញីវរបែបភ្ញីវរភ្ញីទេសបើតាមយើងគំនិតដល់គឺប្រតាំងចម្លាក់ឈើមួយប្រតាំងនេះដែលពុទ្ធគូបានចោទទីការលោកបានឲ្យដឹងថាជាប្រតាំងឈើដែល ຈັນຈິດດັດໃດក្នុងນູ້ຈັນຈິດຢູ່ໃນຈັນແດ່ກະນອງສະໄໝສັງຄຽມໃຫ້ປຸຣວຍໄພຄາດປໍການບັດບັງໂດຍຄົດຄານໂດຍສາບດອກສັງຄຽມກໍນໍາຍົກໃນປະຕັງຈຳລັກຫນ່ວຍປະຕັງນີ້ມາພະຍານໃນក្នុងວັດສະໝໍທີ່ອາຣາມກໍມັງບັດຂອງພະພາງເຈິງໃຫ້ດາປີກ້ອຍອັນປີສະໄໝສັງຄຽມກ້ອຍອັນປີປະຕິຈິດມີສັນຕະພຽບ គឺកូនចៅទាំងឡាយរបស់ចិនជាតិយួនចិននឹងគេក៏បានឯកភាពគ្នាក៏ប្រគេននៅចម្លាក់មួយប្រដាំងនេះដល់វត្តសមោធារាមកំបាំងបាត់តែម្ដងអញ្ចឹងយើងឃើញថាក្បាច់ចម្លាក់នេះគឺមានភាពល្អឥតកចោះហើយកាត់ថ្លៃមិនបានទេជាក្បាច់ចម្លាក់មួយ សានៅអតសញ្ញាណរបស់ចិនជាតិដតីដែលនៅក្បែរខាងយើងដែរចឹងទិដ្ឋភាពខ្លះៗដែលខ្ញុំបកគោណាតមាបានថតបន្តនៅពេលនេះគឺសូមញាតិញោមពុទ្ធបរិស័ទយើងទាំងអស់ច្រាស់ថ្លាហើយតាមដានទាំងអស់គ្នាដូចជាខ្ញុំបកគោណាតមាបានលើកឡើងជាញឹកញាប់ជាញយដងហើយថា ខ្មែរកម្ពុជាក្រមបើសិនជាមិនមានវត្តអារាមទេគឺច្បាស់ជាបាត់ជាតិបាត់សាសមិនខានឡើយពីព្រោះថាវត្តអារាមព្រះពុទ្ធសាសនាខ្មែរគឺជាទីកន្លែងរក្សានៅអត្តសញ្ញាណរបស់ជាតិខ្មែរជាទីកន្លែងផ្ដល់នៅចម្រោកដល់បញ្ញវន្តទាំងឡាយដែលមានបំណងសិក្សារៀនសូត្រនៅចំណេះដឹងដតីដតី ច្រើនតែមកជ្រកកោនៅក្នុងវត្តអារាមដើម្បីក្រៀបយកនូវចំណេះវិជ្ជាផ្សេងៗហើយវត្តអារាមក៏ជាទីកន្លែងដែលអប់រំនូវផ្លូវចិត្តសម្រាប់ពុទ្ធបរិស័ទទាំងឡាយដែលចង់ដឹងចង់យល់ចង់សិក្សាស្រាវជ្រាវអំពីទ្រឹស្ដីព្រះពុទ្ធសាសនាអំពីធម៌អារបស់ព្រះពុទ្ធជាម្ចាស់ក៏តែងតែជួលមកវត្តអារាមដើម្បីស្ដាប់
ហើយនៅព្រះសង្ឃព្រះគ្រូព្រះចៅអធិការឬក៏អ្នកដឹងផ្នែកខាងពុទ្ធសាសនានឹងបញ្យល់ប្រាប់ដើម្បីទទួលយកនៅធម៌ដែលជាធម្មជាតិមួយសម្រាប់រំលឹកនៅភ្លើងទុក្ខភ្លើងកិលេសក្នុងខ្លួនរបស់ផងយើង ហើយមួយផ្នែកទៀតវត្តអារាមក៏ជាទីកន្លែងសម្រាប់ជួបជុំនៅកិច្ចការសង្គមផ្សេងៗដូចជានៅក្នុងសម័យសង្គ្រាមគឺកន្លែងវត្តអារាមនឹងហើយជាទីកន្លែងជួបជុំដើម្បីឃោសនានៅបញ្ហាណាមួយក្នុងការដែលទប់ទល់ចំពោះពួកបច្ចាមិត្តទប់ទល់ចំពោះខ្មាំងសត្រូវមានបំណងយាយីចំពោះសង្គម ឬក៏វត្តអារាមប្រយោជន៍ពីស្មៃសុខសន្តិភាពហើយចង់អភិវឌ្ឍភូមិស្រុកណាមួយគឺតែងតែជ្រើសរើសនៅវត្តអារាមជាទីកន្លែងជួបជុំដើម្បីប្រសពផ្សាយនៅគម្រោងការអភិវឌ្ឍនោះហើយបើតាមការឲ្យដឹងអំពីប្រតិជនគ្រូចៅអធិការដែលលោកបានឮចាស់ចាស់ពូថាគឺវត្តសមោធារាមកំពុងបាត់នេះគឺក៏ជាវត្តមួយដែលទទួលរងការក្រុមគ្រាយ៉ាងច្រើនអំពីភ្នក់សង្គ្រាមផងដែរ តម្រាមតែមានការរចនាបែបបត់ត្រឹមត្រូវមកដល់សម័យនេះគឺវត្តអារាមមានការឆ្លងកាត់ច្រើនណាស់ហើយជួបការលំបាកខ្វះខាតក្នុងក៏ច្រើនដែរព្រះតេជគុណព្រះគ្រូបច្ចវតិកាមុនលោកបានកសាងបន្សល់ទុកមកបានលម្អហើយព្រះអង្គក៏ទទួលនូវមរតកនេះដើម្បីពង្រឹងពង្រីកឲ្យកាន់តែល្អឲ្យតាន់សម័យកាល ឲ្យតាន់ជាទីរីករាយរបស់ពុទ្ធបរិស័ទចំណុះជាវត្តក៏ដូចជាពុទ្ធបរិស័ទដែលនៅជិតឆ្ងាយដែលមានបំណងឲ្យដឹងឮជួលមកកាន់វត្តអារាមដើម្បីបំពេញនៅបណ្ឌកសោតផ្សេងៗជាងសូមញាតិញោមពុទ្ធបរិស័ទយើងទាំងអស់តាមដានជាមួយខ្ញុំពុគូណាតាមផ្សាយវីដេអូនេះ